តើអ្នកកាន់កំភ្លើងខ្លីក្នុងរូបថតដល់បីសម័យខ្មៅងងឹតជានោះណាប្រិមិត្តភ័ក្រច្រើនប្រកាសជាធ្លាប់បានឃើញហើយនៅរូបថតបុរសម្នាក់បង្ហាញសកម្មភាពស្រែកយ៉ាងខ្លាំងអំឡុងស្ថានភាពច្របូកច្របល់នេះថ្ងៃទី17ខែមេសាឆ្នាំ1975ដែលជាពេលដែលពួកខ្មែរក្រហមចូលកាន់កាប់រដ្ឋធានីភ្នំពេញហើយចាប់ផ្ដើមជម្លៀសប្រជាជនខ្មែរចេញពីទីក្រុងរូបថតនេះត្រូវបានថតដោយអ្នកកាសែតជនជាតិអាល្លឺម៉ង់លោក Christoph Foder ហើយបានចុះផ្សាយនៅលើសារព័ត៌មាន AP តាមពិតបុរសនោះមិនមែនជាទាហានខ្មែរក្រហមនោះទេដោយអ្វីដែលបណ្ដាញសង្គមអ៊ីនធឺណិតបានបង្ហាញនោះទេនេះបើតាមអ្នកកាសែតអាមេរិកកាំងយកព័ត៌មានពីសង្គ្រាមនៅក្នុងស្រុកខ្មែរនាសម័យទសវត្ស1970លោកជីមឡូរីបានបង្ហោះនៅក្នុងបណ្ដាញសង្គមរបស់លោកដែលលោកបានដកស្រង់សម្ដីមិត្តរួមការងាររបស់លោកដែលមានឈ្មោះថាចនស្វានដែលជាអ្នកកាសែតជនជាតិអង់គ្លេសរាយការណ៍បញ្ហាសង្គ្រាមនៅតំបន់អិនឌូចិនលោកបានសរសេរថាបុរសម្នាក់នោះមានឈ្មោះថាហែមគៀតដារ៉ាដែលជាកូនប្រុសរបស់ឧត្តមសេនីយ៍នៅក្នុងសម័យលន់នល់នេះបើយោងតាមលោកឡូរីលោកបានសរសេរថាបុរសរូបនេះមានអាយុ29ឆ្នាំនៅក្នុងសម័យនោះបានទៅរៀននៅក្នុងស្រុកបារាំងចេះភាសាបារាំងយ៉ាងស្ទាត់ហើយមានប្រពន្ធជាជនជាតិបារាំងទៀតផងលោកដារ៉ាមកទីក្រុងភ្នំពេញវិញគឺនៅក្នុងឆ្នាំ1971អ្នកកាសែតអាមេរិករូបនោះក៏បានសរសេរថាលោកដារ៉ាបានបង្ហាញរឹកក្រអឺតក្រទមហើយអួតអាងគេឯងថាលោកវាយដាច់ភ្នំពេញត្រឹមតែគ្នា300នាក់តែប៉ុណ្ណោះហើយគ្មានអ្នកស្លាប់នោះទេយ៉ាងណាក៏ដោយក្រោយមកពួកខ្មែរក្រហមបានចាប់ខ្លួនលោកដារ៉ាហើយប្រហារជីវិតនៅក្រៅក្រសួងព័ត៌មានជាមួយនឹងប្អូនប្រុសលោកលន់ណុលដែលមានឈ្មោះថាលន់ណុននាយករដ្ឋមន្ត្រីសាធារណរដ្ឋខ្មែរចុងក្រោយបង្អស់លោកលង់បូរ៉េតព្រមទាំងឆ្លើយសឹកសង្គ្រាមជាង50នាក់ផ្សេងទៀតដែលជាបពួករបស់គេ